ឲ្យដល់បណ្ឌិតជាចំច័ន្ទសោផាន់អភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំនិងលោកជំទាវព្រមទាំងក្រុមគ្រួសារនំយកទៀនចំនួនព្រះវស្សាប្រគល់ដល់ព្រះសង្ឃដែលគង់នៅវត្តចំនួន2ក្នុងស្រុកក្រូចឆ្មា យុដំបណ្ឌិតជាមច័នសៅភ័នអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំនិងលោកជំទាវមេងវណ្ដាណីនជាមច័នសៅភ័នព្រមទាំងក្រុមគ្រួសារនាថ្ងៃទី20ខែកក្កដាឆ្នាំ2021បាននូមយកទានចំណាំព្រះវស្សានិងតៃយាទានជាគ្រឿងឧបភោគបរិភោគទៅប្រគេនដល់ព្រះសង្ឃដែលគង់នៅវត្តចំនួន2 គឺវត្តកោះត្រៃនិងវត្តកោះមើលនួនក្នុងស្រុកក្រូចឆ្មាខេត្តបឹងកំពុំអយុធមណ្ដិទ្ធជាមច័នសៅភ័ណ្ឌអភិបាលខេត្តបានថ្លែងលើកឡើងថាការរីចម្រើនឥតឈប់ឈររបស់ប្រទេសជាតិក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជា តាមមានសម្តេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីហើយការរៀបចំរើននេះគឺมันអាចកាត់ផ្តាច់ពីវិស័យពត៌ចក្រដែលជានិច្ចកាលវិស័យពត៌ចក្រនិងអាណាចក្រត្រូវដើរទុនទៅទំនគ្នាដើម្បីកសាងប្រទេសជាតិឲ្យបានរៀបចំរើនជាលំដាប់ ស្ថតក្នុងឱកាសនេះអាយុដាំបណ្ឌិតជាមច័នសៅភ័នបានផ្ដាំផ្ញើដល់ប្រជាពលរដ្ឋទាំងអស់ត្រូវរួមគ្នាថែរក្សាសន្តិភាពនេះឲ្យបានគង់វង្សព្រោះសន្តិភាពមានសារៈសំខាន់ណាស់សម្រាប់ជំរុញដល់ការអភិវឌ្ឍប្រទេសជាតិឲ្យឆាប់រហ័សបានរីកចម្រើន ជាលាតក្នុងឱកាសពេលនេះអាយុដាំក៏បានអំពាវនាវដល់អាយុដាំលោកជំទាវលោកយាយលោកតាមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់កងកម្លាំងប្រដាប់អាវុធនិងបងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវចូលរួមទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺកូវីដ -19 ដោយគោរពឲ្យបានខ្ជាប់ខ្ជួនទៅតាមប័ណ្ណបញ្ជារបស់រដ្ឋាភិបាលក៏ដូចជាក្រសួងសុខាភិបាល។ ឯឧត្តមបណ្ឌិតជាមច័នសៅភ័នបានមានប្រសាសន៍រំលឹកថាការឆ្លងរីករាលដាលនៅជំងឺ Covid-19 នេះនៅលើសកលលោកពុំមានការធូរស្បើយនៅឡើយទេហើយក៏ពុំមានឆ្នាំជាបាឡើយដូច្នេះបងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវចូលរួមទាំងអស់គ្នាដើម្បីទប់ស្កាត់ការឆ្លងនៃជំងឺដ៏កាចសាហាវនេះដល់សហគមន៍យើងក៏ដូចជារក្សាកំលៀតសង្គមការពាក់ម៉ាស់និងការលាងដៃជាមួយសាប៊ូឲ្យបានត្រឹមត្រូវជាប្រចាំផងដែរសូមបញ្ជាក់ថាទីនចំណាំព្រះ បាននឹងតេយ្យទៀនជាគ្រឿងឧបភោគបរិភោគដែលអយុដាមណ្ឌិតជាមច័នសៅភ័នអភិបាលខេត្តបឹងខ្មុំនិងលោកជំទាវប្រមទាំងក្រុមគ្រួសារនំយកទៅចៃជួនប្រគេនវត្តកោះត្រែងរមៀនទៀនព្រះវស្សា២គូអង្គរ8មី6កេះត្រីខ5យូទឹកក្រូច6កេះ ត្រី W តាក់ស៊ីអ៊ីវ W តាក់សត6កេះប្រេងឆាតែកកសអំបលនិងបច្ច័យ2លៀនរៀលនិងប្រកែងវត្តកោះមើលនួនចំនួន1លៀនរៀលផងដែរ